សង្ឃ អ្នកមាសិកា អ្នកមសិកា លោកម្ចាស់គ្រប់ព្រះអង្គ លោកប្រចាស់ លោកម្ចាស់ លោកម្ចាស់ គ្រប់ព្រះអង្គ គ្រប់ព្រះអង្គ តែតែងតែ តែងតែ នឹងលើកទឹកចិត្ត លើកទឹកចិត្ត និងតាមដាន និងតាមដាន រឿងរបស់ពួកខ្ញុំ រឿងរបស់ពួកខ្ញុំ កន្លងមក កង កន្លងមក កន្លងមក ជូនពរមើល ជូនពរ ជូនពរទៀត ធម្មទៀត ជូនពរស្អី ខ្ញុំអត់ដែរជូនពរផងហ្នឹង ជួបជួបលោកតាមផ្លូវតិចលើកក្រោយត្រូវថា គេមសិកា អ្នកមាសិកា អ្នកមសិកា លោកម្ចាស់ លោកម្ចាស់ Okay. អ្នកមសិកា បើលោកសួរឆ្លើយថាម៉េចកូណា កូណា កូណាលោកម្ចាស់ កូណាលោកម្ចាស់ ហ្នឹងនេះចេះច្រើនណាស់នេះ ស្អែកដឹងផ្លិតទៅ អញអស់និយាយមក អីមួយរយៈនេះមានប្រសង់ស្គាល់ប្រសង់ដែរ លោក ហឹមលោក ចា លោកម្ចាស់គ្រប់ព្រះអង្គច្រើនមែនតើដែលតាមដានរូបទូរូបយើងទាំងពីរនាក់ជាពិសេសនេះគឺវីដេអូយើងទាំងពីរនាក់ ចា អីពិតជាមានអារម្មណ៍ថាសប្បាយចិត្តហើយហើយបងក៏មានអារម្មណ៍ថាសប្បាយចិត្តដូចគ្នាដោយសារតែម៉ាក់ប៉ាយើងអត់នៅអញ្ចឹងទៅយើងក៏សូមថ្លែងអំណរគុណដល់ភ្ញៀវកិត្តិយសក៏ដូចជាអ្នកតាមដានយើងកន្លងមកអញ្ចឹងអីមានអីជាពិសេសគឺលោកម្ចាស់គ្រប់ព្រះអង្គដែលតាមដានជីវិតគូរបស់ពួកខ្ញុំទាំងពីរនាក់អ្នកខ្លះថាទៅមិនរួចទេអ្នកខ្លះជាក្រងានអ្នកខ្លះថាជាពស់អ្នកខ្លះថាខ្ញុំនឹងដេកយល់សពអ្នកខ្លះថាវាសនាបើមិនជាប់គុកទេក៏អីចឹងណាផ្សេងផ្សេងប៉ុន្តែឥឡូវនេះពួកខ្ញុំបាននៅចិត្តគ្នាដោយបំណងប្រាថ្នាហើយដោយសារតែពួកលោកទាំងពីរពួកគាត់អត់នៅអញ្ចឹងទៅយើងលើកនេះឥឡូវយើងជាអ្នកដឹកនាំរឿងផ្ទាល់អញ្ចឹងសាច់រឿងបែបណាគឺសាច់តែខ្ញុំបានអញ្ចឹងអីមានអីថាថ្លែងអំណរគុណដល់លោកម្ចាស់លោកទេដែលតែងតែឃើញអីឲ្យសប្បាយចិត្តហើយតែងតែជូនពរពួកយើងទាំងពីរអីមានអីជូនពរលោកម្ចាស់ហ៎ អរគុណច្រើន អរគុណច្រើនម៉េចជាដំបូងគឺសូមនមស្ការ សូម អ្នកមាសិកា អ្នកមសិកា លោកម្ចាស់គ្រប់ព្រះអង្គ លោកប្រចាស់ លោកម្ចាស់ លោកម្ចាស់ គ្រប់ព្រះអង្គ គ្រប់ព្រះអង្គ តែតែងតែ តែងតែ នឹងលើកទឹកចិត្ត លើកទឹកចិត្ត និងតាមដាន និងតាមដាន រឿងរបស់ពួកខ្ញុំ រឿងរបស់ពួកខ្ញុំ កន្លងមក កង កន្លងមក កន្លងមក ជូនពរមើល ជូនពរ ជូនពរទៀត ធម្មទៀត ជូនពរស្អី ខ្ញុំអត់ដែរជូនពរផងហ្នឹង ជូនពរ ជូនពរ ប្រគេនពរ ប្រគេនពរ ដល់លោកម្ចាស់ ដល់លោកម្ចាស់ ញាតិញោម ញាតិញោម ទាំងអស់គ្នា ទាំងអស់គ្នា មានសុខភាពល្អ មានសុខភាពល្អ មានអាយុវែង មានអាយុវែង រកស៊ីទទួលទាន រកស៊ីទទួលទាន មានបាន មានបាន មាន មាន សុខភាពល្អ សុខភាពល្អ បបររុងរឿង បររុះរឿងបររុះរឿងនេះគេ បាទ បររុះរឿងនេះគេ បបរបវររុងរឿងបវ បវ រុងរឿង រុងរឿង នេះតែប៉ុណ្្នឹងឥឡូវនិយាយថាឲ្យនិយាយថាដើមមើល ភ្លេចបាត់ហើយ ឥឡូវលោកម្ចាស់ លោកម្ចាស់ ព្រះករុណា ព្រះករុណា គ្រប់ព្រះអង្គ គ្រប់ព្រះអង្គ អ៊ីអ៊ី អ៊ី សូមក្រាបថ្វាយបង្គំ សូម ទៅពេល សូមក្រាបថ្វាយបង្គំ និងសូមអ៊ីអ៊ី សូមអ៊ីអ៊ី មាន មាន បញ្ញា បញ្ញា ឆ្លាតវៃ ឆ្លាតវៃ កុំខ្ជិល ខ្ជិល ប្រមូលផលិតផលម៉ាក់ ប្រមុតផលិតផលម៉ាក់ ណែរៀនចាប់ពីថ្ងៃនេះទៅ ចាប់ពីថ្ងៃនេះទៅ អ៊ីអ៊ីសូមសន្យា អ៊ីសូមសន្យា ជួយ ជួយ មើលការ មើលការ ខុសត្រូវការងារម៉ាក់ ខុសត្រូវការងារម៉ាក់ ជារៀង ជារៀង តារាបទៅអើយ តារាប់ទៅអើយ ដរាបទៅអើយ តារាប់ទៅអើយ ហឹមចឹងហើយថ្ងៃមុនជួបលោកនៅសៀមរាបធ្វើម៉េចខ្លះ ជំរាបសួរ ជំរាបសួរប្រាប់ឲ្យថាម៉េចជួបលោកដូចក្រោយ កម្មសិកា កម្មាសិកាម៉េចអ្នកមាសិកា អ្នកមសិកា ហឹមអ្នកមាសិកាលោកម្ចាស់ លោកម្ចាស់ ហ្នឹងជួបជួបលោកតាមផ្លូវតិចលើកក្រោយត្រូវថា គេមសិកា អ្នកមាសិកា អ្នកមសិកា លោកម្ចាស់ លោកម្ចាស់ Okay. អ្នកមសិកា បើលោកសួរឆ្លើយថាម៉េចកូណា កូណា កូណាលោកម្ចាស់ កូណាលោកម្ចាស់ ហ្នឹងនេះចេះច្រើនណាស់នេះ ស្អែកដឹងផ្លិតទៅ ហើយមើលទៅតម្រង់អីឯងតនៅពូនៅចិត្តរហូតចឹងអីពូសួរមួយមើលអីអីចង់រៀងស្វេលតាំងពីចឹងមកឬក៏យ៉ាងម៉េចឬក៏ញ៉ាំអីដែរ ខ្ញុំញ៉ាំ collagen របស់ម៉ាក់ខ្ញុំផងញ៉ាំសម្លកគីឡូរបស់ម៉ាក់ខ្ញុំផងខ្ញុំហាត់ប្រាណតិចតួចផង នេះ collagen ផាន់ម៉ែ ចាខ្មែរគេហៅថា collagen collagen ហ៎ ចា យកការ៉េ collagen collagen ហឹមហឹម អានេះវាយ៉ាងម៉េចដែរអានេះ ញ៉ាំទៅឲ្យស្បែកយើងស្អីគេស សអីទៀត ហើយភ្លឺ អីទៀត ហើយពេលមានស្នាមមានអីឲ្យប្របាត់ស្នាមមុខ Okay. ឲ្យជួយបាត់ស្នាមមុខហើយជួយសមុខ Okay មកកញ្ចប់ហ្មង ម៉ាន មកកញ្ចប់ហ្មង ហ៎ 15,000 អើ50000រៀល 50000រៀល អាចរកទិញបាន នៅ page ម៉ាក់អ៊ី លេខទូរស័ព្ទ នៅក្រោមនេះ OK ជីវអូដល់នេះអ៊ីគាត់អត់ដែលធ្លាប់ប្រមូលផលិតផលទេហើយថ្ងៃមុនទៅអង្គរវត្តមួយខ្ញុំហ្នឹងមានលោកម្ចាស់ដូចជាបងប្អូនយើងគាត់សួរអញ្ចឹងបរិញ្ញាអ៊ីខ្លះឲ្យយល់ពីពាក្យក្នុងព្រះពុទ្ធសាសនាផងហើយនិងអាណាចក្រផងហើយអ៊ីក៏អត់ទម្លាប់ប្រមូលផលិតផលម៉ាក់ដែរប៉ុន្តែដោយសារតែមួយរយៈនេះគឺខ្ញុំចូលមកជីវិតគ្រួសារគាត់ច្រើនពេកធ្វើឲ្យគាត់កែប្រែអញ្ចឹងមនុស្សយើងនៅពីក្រោយភាពជោគជ័យរបស់នារីម្នាក់នេះគឺមានបរិមម្នាក់នេះបាទខ្ញុំមួយមើលណាpromote មើល collagen របស់ម៉ាក់អ៊ីខ្ញុំធ្វើឲ្យស្បែកសភ្លឺ អាចរកទិញបាន នៅ page ម៉ាក់អ៊ី អាចរកលេខតាទិញបានតាមលេខទូរស័ព្ទ នៅលើនេះ អញផងបានត្រូវទាំងពីរឡើយ។